លោកគ្រូវែងស្រីវុឌ្ឍបានចូលរួមកម្មវិធី The Festival of Idea តាមការអញ្ជើញរបស់សាកលវិទ្យាល័យជាតិសង្ហបុរី National University of Singapore សាលាគោលនយោបាយសាធារណៈ Lee Kuan Yew School of Public Policy ពិភាក្សាក្រោមប្រធានបទមេរៀនបែបសហគមន៍ដើម្បីជាប្រយោជន៍សម្រាប់សហគមន៍អាស៊ានសម្របសម្រួលដោយលោក Vignesh Naidu The Head Foundation និងបកស្រាយដោយវាគ្មិនទាំង3រូបរួមមានវាគ្មិនទី1ឯកឧត្តមវែងសេរីវុឌ្ឍអតីតទេសរដ្ឋមន្ត្រីក្រសួងទេសចរណ៍ប្រធានក្រុមប្រឹក្សាពិបាលនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជានិងជាអ្នកនិពន្ធសៀវភៅគ្មានអ្នកណាកើតមកក្រទេវាគ្មិនទី2លោកជំទាវស៊ុនស៊ីវលីង Minister of State for Social and Family Development of Government of Singaporeវាគ្មិនទី3លោកស្រីបណ្ឌិតលៀងឈីង Vice Provost Student Life National University of Singapore and Associated Professor Lee Kuan Yew School of Public Policy នៅក្នុងកម្មវិធីនេះផងដែរលោកគ្រូវែងស្រីវុឌ្ឍបានបកស្រាយចំណុចជាច្រើនដែលទាក់ទងជាមួយនឹងមេរៀនជីវិតលោកគ្រូក៏បានសង្កត់ធ្ងន់ពាក់ព័ន្ធនឹងការអប់រំដែលពិតជាមានសារៈសំខាន់បំផុតសម្រាប់យុវជនចេះត្រិះរិះពិចារណាពង្រឹងសមត្ថភាពខ្លួនឯងដើម្បីផ្លាស់ប្ដូរវាសនាជាក់ស្ដែងដំណើរជីវិតរបស់លោកគ្រូវែងសេរីវុឌ្ឍផ្ទាល់បានផ្លាស់ប្ដូរវាសនាពីអ្នកធាក់ស៊ីក្លូក្លាយទៅជាទេសរដ្ឋមន្ត្រីដោយសារការអប់រំដំណើរជីវិតតស៊ូពុះពារជាង50ឆ្នាំរបស់លោកគ្រូបានចងក្រងក្នុងសៀវភៅគ្មានអ្នកណាកើតមកក្រទេជាភាសាខ្មែរនិងភាសាអង់គ្លេស No One Born Poor ដំណើរជីវិតខ្ញុំក្នុងស្មារតីអង្គរ